កូនស្រីនារីរងគ្រោះស្នើសុំឲ្យសមត្ថកិច្ចបើកការស្រាវជ្រាវនិងស៊ើបអង្កេតពាក់ព័ន្ធករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តធ្លាក់ប្រឡាយទឹកដែលបណ្តាលឲ្យម្តាយរបស់នាងស្លាប់បាត់បង់ជីវិតកាលពីយប់ថ្ងៃទី2ខែកក្កដាឆ្នាំ2022មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយរថយន្តមួយគ្រឿងធ្លាក់ចូលប្រឡាយបណ្តាលឲ្យស្ត្រីម្នាក់បាត់បង់ជីវិត ហេតុការណ៍នេះបានកើតឡើងតាមបណ្តោយផ្លូវ1008ស្ថិតក្នុងសង្កាត់ច្រាំងចម្រេះខណ្ឌសេកែវរាជធានីភ្នំពេញបើយោងតាមកូនស្រីនៃសពបានប្រាប់ថាកងពាក់ក្តីអាយុ41ឆ្នាំមករបរជាអ្នកលក់ដូរបើតាមកូនស្រីនៃសពបានបន្តទៀតថាម្តាយរបស់ខ្លួនមានស្វាមីចំនួន3នាក់ហើយស្វាមីក្រោយនេះទើបតែស្គាល់គ្នាប្រហែលជាង1ឆ្នាំ ក្រោយនេះទេកូនស្រីបានបន្តទៀតថាម្តាយរបស់នាងនិងស្វាមីក្រោយនេះគឺការរស់នៅមិនសូវចុះសម្រុងនឹងគ្នាប៉ុន្មានអនុទេក្រុមគ្រួសារនេះសពសំណូមពរឲ្យសុំឲ្យសមត្ថកិច្ចបើកការស្រាវជ្រាវនិងស៊ើបអង្កេតជុំវិញពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តធ្លាក់ប្រឡាយដែលបណ្តាលឲ្យម្តាយរបស់ប្អូនស្រីបាត់បង់ជីវិតនេះ បាទគួរឲ្យសោកស្ដាយបាទគ្រោះថ្នាក់ចរាចរណ៍បើកឡានបាទចូលប្រឡាយបាទបានបាត់បង់ជីវិតម្នាក់ទៅហើយបាទព័ត៌មានមានតែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា